នៅពេលដែលអ្នកទាំងអស់គ្នាទៅទីសក្ការៈបូជាឬក៏វត្តអារាមនៅប្រទេសជប៉ុនតើអ្នកទាំងអស់គ្នាធ្លាប់បានសាកល្បងចាប់ក្រដាសសំណាងឆ្នាំថ្មីដែរឬទេក្រដាសនេះនៅប្រទេសជប៉ុនគេហៅថាអូមីគូជីវាគឺជាក្រដាសដែលបង្ហាញសំណាងនៃឆ្នាំថ្មីសន្លឹកទទាយប្លែកៗដែលផ្អែកទៅលើសញ្ញារាសីចក្រនៃឆ្នាំឬឯកទេសសម្រាប់បំណងប្រាថ្នាជាក់លាក់ក្រដាសនេះមានកម្រិតសំណាងល្អធំសំណាងល្អនិងសំណាងអាក្រក់នៅក្នុងក្រដាសនោះវាបង្ហាញពីក្តីសង្ឃឹមលុយកាក់ការងារស្នេហាសុខភាពនិងការសិក្សាជាដើមប្រសិនបើអ្នកទទួលបានសន្លឹកទូទាយលទ្ធផលល្អអ្នកអាចយកវាទៅផ្ទះហើយរក្សាទុកវាឲ្យមានសុវត្ថិភាពដូចជានៅក្នុងកាបូបឬសៀវភៅកត់ត្រាជាដើមប៉ុន្តែប្រសិនបើអ្នកទទួលបានលទ្ធផលអាក្រក់វាជារឿងធម្មតាទេប្រជាជនជប៉ុនតែងយកវាទៅចងនៅលើដើមឈើមួយនៅក្នុងទីធ្លាវត្តហើយប្រគល់វាទៅឲ្យព្រះការចងវាទៅនឹងដើមឈើនេះមានន័យថាប្រគល់បំណងប្រាថ្នាឬសំណាងមិនល្អរបស់អ្នកឲ្យទៅដើមឈើដ៏ពិសិដ្ឋដែលជាដើមឈើរបស់ព្រះហើយសូមឲ្យដើមឈើនោះបិទបាំងសំណាងអាក្រក់របស់ខ្លួន